ជំរាបសួរលោកគ្រូនិងភេទទាំងអស់គ្នាខ្ញុំបាទឈ្មោះនុយអហ្វុននៅថ្ងៃនេះខ្ញុំនឹងមកអានអំណាមួយដែលមានចំណងជើងថារឿងប្រាសាទអង្គរវត្តដែលមានដែលដកស្រង់ចេញពីសភៅថ្នាក់ទី10មានមានដំណើររឿងដូចតទៅថ្ងៃមួយមាននាងទេពធីតា5អង្គស្ថិតនៅលើឯប្រាសាទព្រះឥន្ទបានហោះមករត់បល័យគ្នាលេងនៅឋានកដាលបានឃើញផ្កានៅសួនច្បារតាលតាលឹមសេងនេះស្គុះស្គីប្រងព្រាតក៏បបួលគ្នាចុះទៅសួននោះទេពទេពធីតាម្នាក់ឈ្មោះនាងទិព្វសតាច័ន្ទក៏បានបេះផ្ការបស់តាលឹមសេង6ទងពួកផ្កានោះមានផ្លុំក៏អូសាយល្អចំណែកទេពធីតាឯទៀតបានដើរពាសពេញក្នុងសួនច្បារនោះដែរតែបានកាច់ផ្កាលេងទេលុះត្រឡប់ទៅឋានទេវតាវិញទេពធីតាស្លូតត្រង់ក៏បានទូលព្រះឥន្ទពីរឿងនាងទិព្វសថាសតាច័ន្ទលួចបេះផ្កាគេព្រះឥន្ទក៏ទ្រង់ផ្ដន្ទាទោសទិព្វសថាច័ន្ទឲ្យចុះមកឋានកដាលជាមួយមនុស្សចំនួន6ឆ្នាំនឹងត្រូវធ្វើជាប្រពន្ធតាលឹមតាលឹមសេងទៀតផងនាមទិព្វសថាច័ន្ទក៏បាននៅជាមួយតាលឹមសេងយូរមកនាងសង្កេតឃើញសេចក្តីលំបាកវេទនារបស់តានិងចិត្តស្មោះត្រង់របស់គាត់ក៏កើតមានចិត្តអាណិតតាខ្លាំងទៅរកមធ្យោបាយដោះបំណុលឲ្យតាលឹមសេងជាប្តីនាងបានត្បាញសម្ពុតសូត្រលក់ព្រមទាំងបង្ហាត់បង្រៀនវិជ្ជាត្បាញនេះម្នាក់ស្រុកទៀតមិនយូរប្រមាណតាលឹមសេងក៏បានឡើងជាអ្នកមានម្នាក់មានអំណាចនិងគេរាប់រកជាច្រើនប្រមាណជាមួយឆ្នាំក្រោយមកនាងទៅស្ថាចារបានបុតប្រុសម្នាក់ទារកនេះរពឹសរពន់ពេកនៅពេលដែលវាចេះវាវាចេះជីកដីធ្វើជាកំពែងការពារពេលចង់អង្គុយវាគូលេងនៅលើដីធ្វើជារូបសត្វរូបមនុស្សគឺថាវាជួយជាគូលេងឥតចេះខ្ជិលឥតឈប់ឈរវាជាក្មេងពុំចេះនៅស្ងៀមមួយច្របក់ណាស់សឡើយអាស្រ័យហេតុដូច្នេះទើបម្ដាយដាក់ឈ្មោះថាព្រះពិស្ណុកាលោកកុមារមានវ័យ5ឆ្នាំនាងទៅស្ថាច័ន្ទក៏ផុសកំណត់ការផ្ដន្ទាទោសរបស់ព្រះឥន្ទហើយក៏ដល់ពេលនាងត្រឡប់ទៅឋានលើវិញដែរដើម្បីរំលឹករឿងនោះដល់តាជាប្តីនាងក៏បេះផ្កាចំនួន6ទងយកទៅដាក់លើខ្នើយដេករួចក៏ហោះទៅកាន់ឋានព្រះឥន្ទវិញដំណើរពីព្រះពិស្ណុកាវិញអ្នកខំរត់រកម្ដាយគ្រប់ចកល្អហើយប៉ុន្តែបានដឹងថាម្ដាយទៅណាសោះក៏មកក៏កាត់ទុករកទីបំផុតគ្មានទៅថ្ងៃមួយសួរឪពុកម្ដាយម្ដាយខ្ញុំជាអ្វីឪពុកឆ្លើយថាម្ដាយកូនឯងជាទេពធីតានាងត្រូវមកក្នុងឋានមនុស្សយើងនេះបានត្រឹមតែ6ឆ្នាំទេឥឡូវនាងត្រឡប់ទៅឋានទេវតាវិញហើយឋាននោះនៅឆ្ងាយណាស់ឪពុកមិនដឹងថាម្ដាយកូនឯងនៅត្រង់ណាទេកូននៅស្ងៀមប៉ុន្តែជានឹកមកមកមករកម្ដាយឥតមានភ្លេចក៏សម្រេចចិត្តថាចេញទៅរកម្ដាយឲ្យទាល់តែឃើញទោះបីឪពុកខំនិយាយខលយ៉ាងណាក៏ក៏កុមារពុំយល់ស្របតាមជាដាច់ខាតព្រះពិស្ណុកាកុមារបានធ្វើដំណើរចេញទៅដល់ការព្រៃលិចវាលលិចវាលចូលព្រៃពេលឃ្លៀងបេះផ្លែរុក្ខជាតិនានាជាអាហារសម្លៀកបំពាក់រហែករយីរយាអស់ប៉ុន្តែដែលហេតុកុមារនេះមិនមានវាសនាល្អថ្ងៃមួយពព្រះធីតាបានចុះមកលេងលើភ្នំមួយហើយក្នុងបណ្ដាទេពធីតានោះមានព្រះនាងទីស្នុទិព្វសថាច័ន្ទមួយផងនាងកំពុងនាំគ្នាដាច់ផ្កាតាមដងព្រៃចងជាបាច់កាលព្រះពិស្ណុកាបានឃើញស្ត្រីល្អល្អដូច្នេះក៏ដឹងថាអស់ពេលជាច្រើនឆ្នាំមកហើយដែលអញដើរចេញពីទីភូមិដែលដែលមានមនុស្សលោកនៅអញឥតបានជួបមនុស្សម្នាក់សោះសម្លៀកបំពាក់អញក៏រហែកដាច់ដាចហើយអញពុំអាចរកអ្វីមកផ្លាស់បានទេកាលពីយកស្លឹកឈើមកចង់បិទបាំងខ្លួនខ្លួនដូច្នេះមនុស្សស្រីទាំងឡាយក៏ល្អល្អក្រែលែងមកពីឋានណាជាពួកទេពធីតាឬកាត់ហើយបែបពិស្ណុការរត់ពួនស្រីទៅនោះដល់មកជើកុមារកុមារក៏លើកដៃបួងសួងឡើងបើក្នុងស្ត្រីជាទេពធីតាទាំងអស់អត់មានម្ដាយខ្ញុំនៅនោះផងទេសូមមកហោះហើរទៅកាន់លំនៅគេវិញកុំឲ្យសល់ឡើយប៉ុន្តែបើមានម្ដាយខ្ញុំនៅទីឋាននេះផងខ្ញុំសូមកុំឲ្យម្ដាយខ្ញុំហោះហើរទៅជាមួយគេរួចលោកបួងសួងដល់ចប់ហើយព្រះពិស្ណុព្រះពិស្ណុកាក៏រកជិះសម្ដៅទៅកន្លែងដែលនាងទេពធីតានោះកំពុងលេងនាងទេពធីតាទាំងឡាយកាលបើឃើញកុមារមនុស្សលោកក៏ភ្ញាក់ផ្អើលស្ទុះហោះទៅឋានលើអនុសតនាងទេពសថាច័ន្ទហោះហើរទៅនឹងគេពុំរួចបែបពីស្នុការរត់ទៅចាប់អោបនាងស្និទ្ធស្នាលជាទីបំផុតនាងទេពសថាច័ន្ទស្រែកយ៉ាងខ្លាំងខ្លាំងថាតើកម្មអ្វីមកដែលតាមមកគ្រប់សង្កត់លើរូបខ្ញុំទៀតហើយខ្ញុំបានសោយទុកទោសរួចពីឋានមនុស្សលោកហើយពេលក្រោយក៏មានមនុស្សលោកមកចាប់រឹតរួចខ្ញុំជាថ្មីទៀតដូច្នេះបែបពីស្នុការស្រែកឡើងថាម៉ែម៉ែខ្ញុំនេះត្រូវជាកូនម៉ែនាងទេពសុថាច័ន្ទស្គាល់កុមារថាជាកូនខ្លួនក ពិតដោយសារតែសម្ដីដែលកុមារនិយាយដូច្នេះនាងក៏យំទួញសោកអាណិតកូនជាខ្លាំងហើយមានវាចាទៅកាន់កូនម៉ែឥតមានស្អប់ខ្ពើមឪពុកកូនឯងទេម៉ែតែងតែនឹកមកកូននិងឪពុកឯងពុំមានភ្លេចព្រមទាំងអ្នកភូមិផងរបងជាមួយឯងទៀតដែលម្ដាយធ្លាប់នៅជាមួយគេប៉ុន្តែជាតិជាទេពធីតាពុំអាចនៅជាមួយមនុស្សលោកបានយូរទេរាល់ថ្ងៃម្ដាយត្រូវបំពេញកិច្ចនៅចំពោះមុខព្រះភ័ក្ត្រព្រះឥន្ទ្រាធិរាជគឺសូមអង្វរឲ្យព្រះអង្គប្រទានពរដល់កូននិងឪពុកកូនកុំបីឯងកុំបីខានមិនតែប៉ុណ្ណោះម្ដាយបានទាំងទូលសូមព្រះឥន្ទ្រឲ្យព្រះអង្គមេត្តាពេលដែលថ្លែងពីសេចក្តីនឹករលឹករួចហើយនាងទៅស្ថាច័ន្ទក៏នាំព្រះពិស្ណុកាទៅឋានទេវតាដល់ពេលដែលព្រះឥន្ទ្រាធិរាជយាងចេញមកតាមនោះទ្រង់ទតឃើញកុមារទ្រង់សួរនាងទៅស្ថាច័ន្ទតើមនុស្សនេះជាអ្វីបានជានាងនាំមកដល់ក្នុងប្រាសាទយើងនាងទៅស្ថាច័ន្ទទូលថាជាបុត្រខ្ញុំម្ចាស់កាលខ្ញុំម្ចាស់ចោះទៅឯថាមនុស្សលោករៀបការជាមួយលោកតាលឹមសេងនាងទៅស្ថាច័ន្ទបានទូលព្រះបន្ថែមថាបុត្រខ្ញុំម្ចាស់មានការប៉ិនប្រសប់ណាស់គឺចេះគូចេះឆ្លាក់នាំឲ្យមនុស្សលោកមានសេចក្តីកោតសរសើរស្ញប់ស្ញែងជាក្រៃលែងមកតែទោះតែកូនខ្ញុំម្ចាស់ចេះចំណេះទាំងនេះដែលឥតបានរៀនពីគ្រូណាសោះគឺវាចេះដោយសារកំណត់វាតែម្ដងបើឆ្លើយថាមែនហើយមនុស្សលោកណាចេះវិជាឥតគ្រូលោកប្រដូចនឹងមនុស្សឈួតបើដូច្នេះចូលឯងនាំកុមារនេះទៅជួបនឹងទេវបុត្ររងជាងឈើគេនឹងបង្ហាត់កុមារឲ្យចេះមុខវិជ្ជាប្លែកៗសិនរួចសុំឲ្យកុមារយើងទៅថាមនុស្សលោកវិញព្រោះកុមារមានសជាតិជាមនុស្សលោកពុំអាចមកនៅទីឋាននេះរហូតបានទេព្រះពិស្ណុកាក៏ទៅជាមួយទេវបុត្រដែលជាអ្នកចេះបែកដែលជាអ្នកបច្ចេកទេសខាងវិទ្យាសិល្បៈនិងខាងសំណង់យុវជននោះខំរៀនគូរៀនឆ្លាក់រៀនលេងភ្លេងអំពីសំណាក់ទេវបុត្រជាគ្រូទាំងនោះបានចេះចានស្ទាត់សពគ្រប់អស់គឺចេះសង់នាវាអាចបើកបរលើគោកបានចេះឆ្លាក់ប្រាក់ឆ្លាក់មាសចេះស្លដែកគ្រប់យ៉ាងចេះវិជាលាយទឹកហើយទឹកនោះបើកាលណាគេចាត់យាយលើដីឥដ្ឋដីនោះនឹងក្លាយទៅជាថ្មសរុបសេចក្តីមកគឺចេះចាំទាំងអស់នៅមុខវិជ្ជាទាំងឡាយណាដែលទេវបុត្របានមករៀនហើយទេវបុត្របាននិយាយលើកទឹកចិត្តកុមារដូច្នេះទៀតផងថាកិច្ចការដែលអ្នកបានចេះធ្វើទាំងប្រមាណនេះអាចគង់ថិតថេរអស់បានអស់ពេលជាច្រើនពាន់ឆ្នាំឯចំណែកការងាររបស់ខ្ញុំវិញអាចមានជីវិតត្រឹមមួយរជ្ជកាលស្ដេចមួយព្រះអង្គព្រះអង្គប៉ុណ្ណោះទេឧបមាថាបើមហាសាស្ត្រមួយអង្គណាមួយបានសល់រាជសម្បត្តិទើបទង់សពបរិហារតីឲ្យខ្ញុំសាងសង់ប្រាសាទថ្វាយខ្ញុំអាចសង់ថ្វាយបានតែមួយរំពេចតែនៅថ្ងៃដែលព្រះអង្គព្រះមហាក្សត្រអង្គនោះទ្រង់ខ្សែទីវង្គតទៅប្រាសាទនោះក៏ត្រូវរលាយបាត់ក្នុងពេលនោះដែរដូច្នេះឃើញថាឫទ្ធិអំណាចរបស់ឯងមានអានុភាពខ្លាំងលើសលប់ពីឫទ្ធិអំណាចរបស់យើងទេវបុត្រក៏នាំសេចក្តីទៅកាប់ត្រួតព្រះឥន្ទ្ររាជអំពីលទ្ធផលដ៏ប្រសើរក្រៃលែងដែលបានកើតអំពីការអប់រំព្រះពិស្ណុកាព្រះឥន្ទ្រក៏ទ្រង់សព្វព្រះទ័យជាខ្លាំងហើយទ្រង់ទទួលស្គាល់ថាព្រះពិស្ណុកានឹងទៅជាអ្នកអប់រំដែលបង្ហាត់បង្រៀនមនុស្សលោកទាំងអស់ដែលកាន់ព្រះពុទ្ធសាសនាកាលព្រះឥន្ទ្រមានព្រះបន្ទូលមកដល់ត្រង់នេះព្រះអង្គនឹកឃើញដល់ព្រះកេតុមាលាហើយព្រះអង្គទ្រង់ហោះចុះមកកាន់ប្រទេសកម្ពុជាពួកអ្នកយាមក៏នាំមកទទួលព្រះបាទទេវង្សអស្ចារ្យថាមានសត្វពុំដែលស្គាល់ចុះមកពីឋានទេវតាមានភាពដូចមនុស្សមកតែមានពណ៌ខៀវមានពន្លឺចាំងដូចភ្លើងបានចូលក្នុងប្រាសាទព្រះបាទទេវង្សអស្ចារ្យយាងប្រញាប់តម្រង់ទៅប្រាសាទព្រះអង្គហើយចូលមកស្គាល់ថាជាព្រះឥន្ទ្រព្រះរាជក៏លោកជង្គង់ថ្វាយបង្គំពេលនោះព្រះឥន្ទ្រសួរព្រះរាជាថាតើព្រះអង្គមានស្គាល់ព្រះរាជបុត្រយើងទេព្រះអង្គទេវអស្ចារ្យទូលថាទូលបង្គំពុំដែលស្គាល់ទេព្រះឥន្ទ្រសួរកាលដែលព្រះអង្គកេតុមាលាទ្រង់ព្រះសម្ភពតើមានអភេទដូចម្ដេចព្រះបាទទេវង្សអស្ចារ្យទូលថាឃើញពន្លឺខៀវលាតសន្ធឹងលើមេឃរួចស្រាប់តែមានកម្រងផ្កាធ្លាក់មកលើអគ្គមហេសីទូលព្រះបង្គំហើយមានអគ្គមហេសីទូលបង្គំមានផ្ទៃពោះឥឡូវប្រសូតមកសន្មត់នាមថាកេតុមាលាឥឡូវមានវ័យចម្រើនហើយព្រះឥន្ទ្រមានបន្ទូលនឹងហើយគឺជាកូនយើងវាចុះមកចាប់បដិសន្ធិលើដូច្នេះព្រះបាទទេវង្សអស្ចារ្យទ្រង់ក៏ត្រាស់ហៅព្រះកេតុមាលាឲ្យចូលមកព្រះឥន្ទ្រក៏ចាប់លើកព្រះរាជបុត្រកុញ្ញាឲ្យឡើងលើព្រះឧរូផ្លូវរួចទ្រង់មានព្រះបន្ទូល វាដើមយើងឈ្មោះថាមាណពយើងបានស្ថាបនាផ្លូវថ្នល់ស្ថាបនាទំនប់ទឹកសង់សាលាសង់ស្ពានយើងបានធ្វើបុណ្យដាក់ទានដល់អ្នកគេក៏លំបាកដល់ផលនេះយើងបានទៅកើតជាព្រះឥន្ទដូច្នេះយើងមានចិត្តនឹកមកដល់ព្រះកម្ពុជាណាស់ប្រទេសកម្ពុជាណាស់ព្រោះប្រទេសទៅនឹងការថ្មីថ្មីថ្មីហើយតាំងពីពេលនោះមកពេលនោះមកដល់ឥឡូវនេះគ្មានមនុស្សខ្លាំងពូកែណាមកក្នុងប្រទេសនេះសោះដូច្នេះយើងនឹងជួយឲ្យឯងបានសប្បាយហើយឯងមានអាយុវែងផងត្បិតមនុស្សលោកសម័យនេះមានអាយុខ្លីណាស់កម្រមាននរណាអាយុ100ឡើយយើងនាំឯងទៅក្នុងប្រាសាទយើងហើយឯងចង់មួយទឹកក្នុងអាងមួយឲ្យបានអាយុវែងព្រះឥន្ទក៏លើកព្រះកេតុមាលាហោះទៅកាន់ឋានទេវតានៅក្នុងសួនច្បារនៃព្រះឥន្ទមានអាងទឹកមួយព្រះឥន្ទក៏យកព្រះកេតុមាលាឲ្យទៅឲ្យមួយទឹកក្នុងអាងនោះមួយថ្ងៃ7ដងលុះតាតែគត់7ថ្ងៃបន្ទាប់មកព្រះឥន្ទក៏នាំព្រះកេតុមាលាចូលទៅក្នុងប្រាសាទព្រះអង្គរួចព្រះឥន្ទអញ្ជើញទេវតាជាព្រាហ្មណ៍7នាក់ឲ្យមកសូត្រសែនមន្តគាថានិងប្រោះព្រំទឹកលើព្រះកេតុមាលាដើម្បីឲ្យបានអាយុជាង100ឆ្នាំការបពិធីនេះបានចប់សពគ្រប់អស់ហើយព្រះឥន្ទក៏ទ្រង់បង្គាប់ឲ្យគេទឹមបរិយារត់បញ្ជីព្រះកេតុមាលាហោះទៅហោះព័ទ្ធជុំវិញប្រាសាទព្រះអង្គដើម្បីឲ្យព្រះកេតុមាលាអាចមើលឃើញលម្អប្រាសាទសពគ្រប់អស់កាលណាព្រះកេបើកេព្រះកេតុមាលាបានសង្កេតមើលប្រាសាទព្រះឥន្ទសពគ្រប់អស់ហើយនាងសាថីនាយសាថីនាំព្រះកេតុមាលាទៅមើលក្រោលគោសួរទៀតព្រះឥន្ទក៏សួរទៅព្រះកុដព្រះកេតុមាលាថាអ្នកពេញចិត្តនឹងអ្វីៗដែលអ្នកបានឃើញទេព្រះកេតុមាលាទូលថាទូបង្គំមានសេចក្តីស្ញប់ស្ញែងណាស់ព្រះអង្គមានបន្ទូលថាដូច្នេះយើងបង្គោលអាណាចក្រកម្ពុជានេះឲ្យឯងហើយតើបើឯងពេញចិត្តនឹងប្រាសាទណាមួយដែលឯងបានឃើញហើយចង់សង់ប្រាសាទមួយនៅប្រទេសកម្ពុជាឲ្យបានល្អចុះឯងគាត់ទៅនឹកក្នុងចិត្តទៅយើងនឹងបញ្ជូនស្ថាបនិកម្នាក់ឲ្យទៅសាងសង់ក្នុងប្រទេសឯងមួយរំពេចព្រះកេតុមាលាព្រះកេតុមាលាពេញចិត្តប្រាសាទមួយដែលលម្អអស្ចារ្យគឺក្រោលគោព្រះឥន្ទព្រះឥន្ទក៏ទ្រង់ព្រះសម្រួលថាក្រោលគោនេះជារបស់ល្អចំពោះភ្នែកចៅឯងហើយឬហើយទ្រង់មានព្រះបន្ទូលទៅកាន់ព្រះពិស្ណុកាចៅឯងជាមនុស្សលោកពុំអាចស្ថិតក្នុងឋានលើនេះបានរហូតទេយើងនឹងបញ្ជូនចៅឯងទៅប្រទេសកម្ពុជាហើយត្រូវសង់ប្រាសាទឲ្យព្រះរាជបុត្រយើងមួយឲ្យមានសោភ័ណភាពល្អជាងក្រោលគោយើងកាលណាចៅឯងសង់រួចស្រេចហើយយើងនឹងចូលទៅធ្វើជាអធិបតីក្នុងពិធីរៀបចំអភិសេកព្រះរាជបុត្រយើងឲ្យឡើងសោយរាជកាលបើព្រះពិស្ណុកាលបើព្រះពិស្ណុកាបានពិនិត្យមើលក្រោលគោព្រះឥន្ទសពគ្រប់ហើយព្រះអង្គក៏ទ្រង់ព្រះមានព្រះរាជបញ្ជាឲ្យរៀបចំត្រឹមព្រះរាជរថព្រះអង្គបញ្ជិះព្រះកេតុមាលានិងព្រះពិស្ណុកាចូលមកកាន់ផែនដីគ្រប់ត្រង់ប្រទេសកម្ពុជាព្រះពិស្ណុកាក៏ចាប់ផ្ដើមសង់ប្រាសាទភ្លាមនៅពុទ្ធសករាជ620លោកបានបង្គាប់ឲ្យជីកស្នាមភ្លោះយកអាចដីចាក់គោលើគ្នាយ៉ាងខ្ពស់តើព្រះពិស្ណុកាយករូបចម្លាក់ផ្សេងៗទៅផ្ដិតលើដីនោះគ្រប់ទិសទីទាំងអស់ការសង់ប្រាសាទព្រះពិស្ណុកាអត់ចាំបាច់ចង់រន្ទាដើមសសរមួយៗដូចយើងទេគឺព្រះអង្គយកដើមមកគោសង់ជាប្រាសាទ5ជាន់តែម្ដងទៅយកថ្នាំលាយទៅលាបលើតួប្រាសាទដីទាំងមូលប្រាសាទក៏ក្លាយជាថ្មអាស្រ័យហេតុនេះហើយបានជាយើងឃើញត្រង់វងកង់នៃដំបូលប្រាសាទឥតមានរន្ទួតឬសសរទ្រពីក្រោមលុះការស្ថាបនាបានរួចស្រេចកាលណាព្រះពិស្ណុកាក៏លាបថ្នាំលើរូបចម្លាក់នោះតម្រូវឲ្យលាបពណ៌ផ្សេងៗធ្វើឲ្យប្រាសាទមានលម្អយ៉ាងត្រចះត្រចង់គឺល្អដូចជាក្រោលគោព្រះឥន្ទព្រះកេតុមាលាពេញចិត្តនឹងប្រាសាទនេះណាស់បានពោលសរសើរព្រះពិស្ណុកាជាច្រើនហើយសូមឲ្យព្រះពិស្ណុកាសង់ប្រាសាទឯទៀតជាច្រើនដែលមានរូបចម្លាក់យ៉ាងឆើតឆាយព្រះឥន្ទ្រាធិរាជដែលមានពួកទេវតាជាច្រើនតាមដង្ហែបានយាងចុះមកក្រោមព្រះប្រសិទ្ធពរឲ្យពិសេសព្រះរាជបុត្រព្រះអង្គហើយព្រះអង្គក៏បានថ្វាយព្រះនាមថាអរិទ្ធពលពាហទានព្រះកេតុមាលាដោយទ្រង់ហៅប្រទេសខ្មែរថាយើងថាកម្ពុជាដូចសពថ្ងៃនេះដកស្រង់ចេញពីប្រជុំរឿងព្រះខែភាគ5ជាចុងក្រោយខ្ញុំសូមអរគុណលោកគ្រូនិងភេទអរគ្នាដែលបានចូលរួមស្ដាប់ខ្ញុំអានមេរៀននេះអស់ជាង15នាទី ចុងក្រោយសូមអរគុណលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នា។